이 학생은 무엇이 되고 싶어 합니까? តើសិស្សនេះចង់ក្លាយជាអ្វីកន្លែងនេះ 고 싶어 하다 고 싶어 합니까 고 싶어 하다 ហ្នឹងប្រែមកថាចង់ចង់សំដៅទៅលើអ្នកដទៃមិនមែនជាខ្លួនយើងអញ្ចឹងគេប្រើទម្រង់ 고 싶어 하다 បូកជាមួយនឹង 닙니까 ទម្រង់សំណួរគួរសមជា 고 싶어 합니까 되 되다 នេះប្រែមកក្លាយជាអញ្ចឹងសិស្សនេះចង់ក្លាយជាអ្វី 저는 초등학교 6학년 학생이고 나이는 13살입니다. ខ្ញុំ 저는 គឺជា 이 នេះគឺគឺជាសិស្ស 초등학교 បឋមសិក្សា 6학년 ថ្នាក់ទី6ខ្ញុំជាសិស្សថ្នាក់ទី6បឋមសិក្សាបឋមសិក្សាថ្នាក់ទី6គោនេះហើយហើយ 나이는 13살입니다 អាយុ 나이 អាយុ13ឆ្នាំ 13살 13ឆ្នាំ 저는 축구를 아주 좋아해서 1학년 때부터 축구를 하기 시작했습니다. ខ្ញុំឬក៏ដោយសារតែបកប្រែកន្លែងនេះមកណាដោយសារតែខ្ញុំចូលចិត្តបាល់ទាត់ពេក 아주 ពេកឬក៏ណាស់ 축구 បាល់ទាត់ 좋아하다 ចូលចិត្តបូកជាមួយនឹងអអាសពីព្រោះតែឬក៏ដោយសារតែដោយសារតែខ្ញុំចូលចិត្តបាល់ទាត់ពេកគឺខ្ញុំបានចាប់ផ្ដើម 기 시작하다 기 시작했습니다 បានចាប់ផ្ដើមលេងបាល់ទាត់ 축구하다 លេងបាល់ទាត់ចាប់តាំងពី 때부터 ចាប់តាំងពីពេលថ្នាក់ទី1មកម្លេះដោយសារតែខ្ញុំចូលចិត្តបាល់ទាត់ពេកខ្ញុំបានចាប់ផ្ដើមលេងបាល់ទាត់ចាប់ពីថ្នាក់ទី1 저는 아주 빨리 달릴 수 있고 ខ្ញុំអាច 리을 수 있다 នេះប្រែមកថាអាច 달리다 នេះរត់អញ្ចឹងខ្ញុំអាចរត់បានលឿន 빨리 លឿនខ្ញុំអាចរត់បានលឿនណាស់លឿនណាស់ឬលឿនមែនតើអញ្ចឹងទៅហើយ 아주 높게 점프도 할 수 있습니다 ហើយខ្ញុំអាចទៀតនេះ 할 수 리을 수 있다 នឹងអាចខ្ញុំអាច 점프하다 ប្រែមកថាលោតខ្ញុំអាចលោតបានយ៉ាងខ្ពស់ 높게 យ៉ាងខ្ពស់ខ្លាំងយើងដាក់ខ្ពស់ខ្លាំងមកឥឡូវនេះអាជូខ្ពស់ណាស់កុំគាត់ខ្ពស់ខ្លាំងមែនតែនខ្ពស់ខ្លាំងទៀតផងកន្លែងនេះមានតោទៀតផងអញ្ចឹងខ្ញុំអាចរត់បានលឿនមែនតែនហើយអាចលោតបានខ្ពស់ខ្លាំងទៀតផងតោទៀតផង 제 꿈은 유명한 축구 선수가 되는 것입니다. 제 នេះរបស់ខ្ញុំ 꿈 ក្តីស្រមៃក្តីស្រមៃរបស់ខ្ញុំគឺការ 입니다 គឺកតការគឺការដែលនឿនដែលនឿនដែលដែលក្លាយជាកីឡា 선수 កីឡា បាល់ទាត់ដែលល្បីល្បាញយូមយ៉ុងហាន់ដែលល្បីល្បាញក្តីស្រមៃរបស់ខ្ញុំគឺចង់ក្លាយគឺការដែលក្លាយជាកីឡាករបាល់ទាត់ដែលល្បីល្បាញមកមើលចម្លើយខាងក្រោម 1번 축구 선수 កីឡាបាល់ទាត់ 2번 달리기 선수 កីឡារត់ប្រណាំង 3번 높이 뛰기 선수 កីឡាលោតកម្ពស់ 초등학교 선생님 선생님 គ្រូបង្រៀនឬលោកគ្រូមិនថាគ្រូបង្រៀនអត់ទេ 선생님 ប្រែមកថាលោកគ្រូ 초등학교 អញ្ចឹងគ្រូបង្រៀនបឋមសិក្សា 초등학교 បឋមសិក្សា 그러면 정답은 គាត់អឺចង់ក្លាយជាអីនោះសិស្សហ្នឹងគាត់ចង់ក្លាយអីចង់ក្លាយ 제 꿈은 유명한 축구 선수가 되는 것입니다. គាត់ចង់ក្លាយជាកីឡាបាល់ទាត់ដែលល្បីល្បាញអញ្ចឹងចម្លើយត្រឹមត្រូវគឺចម្លើយលេខ1 입니다. 감사합니다.